ប្រិមត្តជាទីមេត្រីរដ្ឋលេខាធិការក្រសួងព័ត៌មានលើកឡើងថាប្រសិនបើបងវ៉ៃចំនួនអ្នកឈ្នះប៊ូខៅទៅជាការឧបត្ថម្ភគ្រប់ត្រួតក្លឹបប្រដាល់ឬសហព័ន្ធគុនខ្មែរគឺជាការប្រសើរជាងស្របពេលដែលស្ថានភាពឆ្លងឆ្លើយគ្នាមានភាពតានតឹងក្រោយពីកីឡាករប៊ូខៅប្រើប្រាស់ពាក្យសម្ដីជុំវិញរឿងគុនខ្មែរក្នុងសន្និសីទសារព័ត៌មានមួយកន្លងមកធ្វើឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរមានការប្រតិកម្មយ៉ាងខ្លាំង
ដែលប្រកាសជួយដល់កីឡាករហ៊ានប្រកួតនឹងឈ្នះប៊ូខាវបងវ៉ៃមកជួយគាំទ្រដល់ក្លឹបប្រដាល់ឬសហព័ន្ធវិញជាការប្រសើរជាង អាយដាំថ្លែងយ៉ាងដូចនេះនៅថ្ងៃទី3ខែកុម្ភៈនេះថាខ្ញុំយល់ថាប្រសិនបើបងវ៉ៃជំនួយទាំងឡាយដែលប្រកាសថានឹងជួយដល់កីឡាករកម្ពុជារូបណាដែលហ៊ានប្រកួតឈ្នះប៊ូខាវមកជាការជួយឧបត្ថម្ភគ្រប់គ្រងដល់ក្លឹបប្រដាល់ឬសហព័ន្ធគុនខ្មែរយើងឲ្យកាន់តែមានលទ្ធភាពហ្វឹកហាត់បន្ថែមទៀតនោះគឺជាការប្រសើរជាងការឌឺដងដាក់គ្នា ដែលជាហេតុនាំឲ្យដល់ការបង្កើនកម្ដៅឲ្យកាន់តែក្តៅឡើងអាចនឹងឈានដល់មានចំនួនជាតិសាសអាយដាំបានសង្កត់ធ្ងន់ទៀតថាព្រោះការជាងដប់ឆ្នាំមុនយើងធ្លាប់កើតមានម្ដងរួចមកហើយហើយក៏គ្មានអីចំណេញមកវិញដែរគឺមានតែការខាតបង់តែប៉ុណ្ណោះអ្វីដែលជារបស់យើងនៅតែជារបស់យើងព្រោះយើងមានភ័ស្តុតាងប្រវត្តិសាស្ត្ររួចទៅហើយកត្តាសំខាន់យើងចេះនាំគ្នាការពាររបស់យើងដោយគ្មានការបៀតបៀនដល់អ្នកដទៃនេះគឺជាភាពថ្លៃថ្នូររបស់យើ
ក៏ដោយក៏មានការចង់ឲ្យមានកីឡាករឈ្នះបូកខាវនិងមានប្រាក់ឧបត្ថម្ភនិងរឿងរ៉ាវជាច្រើនទៀតដល់កីឡាករនោះប៉ុន្តែអាយដាមជុំកុសលបានលើកឡើងថាគាត់ចង់ឲ្យអ្នកដែលចង់ឧបត្ថម្ភអ្នកឈ្នះបូកខាវដោយសារការឌឺដង ប្រៃមកជាការបង្វាយជំនួយនេះដល់ក្លឹបរ៉ាល់ក៏ដូចជាសហព័ន្ធកីឡាគុនខ្មែរដើម្បីបង្កើនសមត្ថភាពហើយមានលទ្ធភាពហ្វឹកហាត់បន្ថែមទៀតឲ្យកាន់តែប្រសើរជាងនេះចា៎តាប្រិមិត្តយល់យ៉ាងណាដែរចំពោះព័ត៌មាននេះសូមចូលបញ្ចេញមតិម្នាក់មួយអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតតូននឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគ